OK បាទសួស្តីដល់អ្នកគ្នាអញ្ចឹងនៅក្នុងចំណុចនេះគឺលោកគ្រូបង្ហាញអំពីចំណុចទី2របស់យើងគឺរបៀបដំឡើង WordPress អញ្ចឹងនៅក្នុងចំណុចនេះលោកគ្រូចែកចេញជា2វីដេអូវីដេអូទី1គឺលោកគ្រូបង្ហាញអំពីការដំឡើងទៅលើ XAMPP ហើយនិងការដំឡើងទៅលើ WordPress បាទបាទអញ្ចឹងទី1នៅក្នុងនេះគឺអ្នកគ្នាត្រូវ down 2ទី1គឺ down WordPress ទី2គឺ down XAMPP OK អញ្ចឹងតើ XAMPP នឹងជាអីគេ XAMPP គឺជាកម្មវិធី server package មួយដែលអនុញ្ញាតឲ្យអ្នកបង្កើត web server នៅលើ computer របស់អ្នកដោយផ្ទាល់ដោយមិនចាំបាច់មាន server ពិតតាមអ៊ីនធឺណិតទេអញ្ចឹងមានន័យថានៅក្នុងនេះដោយសារតែវាមានពីររបៀបទី1យើងអាចធ្វើការទិញ hosting នៅលើអ៊ីនធឺណិតហើយយើងតម្លើង WordPress បណ្ដោយក៏បានដែរប៉ុន្តែខ្លាចតើគ្នាយើងដែលបានចុះឈ្មោះហើយអត់មានទៅលើថវិកាទិញទៅលើ hosting អញ្ចឹងណាយើងចង់តែលើកុំព្យូទ័រយើងដោយ free អញ្ចឹងយើងអាចប្រើប្រាស់ XAMPP បាន OK បាទអញ្ចឹងយើងរៀនទៅលើការប្រើប្រាស់ XAMPP យើងអភិវឌ្ឍ WordPress ឬក៏អភិវឌ្ឍ website យើងនៅលើកុំព្យូទ័រយើងផ្ទាល់ហើយចាំនៅចុងវីដេអូយើងរៀនអំពីការដាក់ website យើងយកទៅប្រើប្រាស់ជាក់ស្ដែងតែម្ដង OK តោះអញ្ចឹងនៅក្នុងនេះយើងបានប៉ុណ្ណឹងហើយគឺយើងចូលទៅកាន់ការដំឡើងទាំងអស់គ្នាណាបាទ OK អញ្ចឹងលោកគ្រូបានមកដល់ទៅលើ Google ហើយអញ្ចឹងលោកឲ្យបើក browser អីក៏បានដែរបន្តមកទៀតអ្នកគ្នា search ទី1គឺ search WordPress អញ្ចឹងលោកឲ្យ search WordPress មកចុច enter ហើយបន្តមកទៀតវាមានពីរជម្រើសខាងលើនេះអ្នកគ្នាអត់ត្រូវចុចវាទេយើងអូសមកក្រោមនេះយើងមើលកន្លែង website មួយគឺ wordpress.org យើងចុចលើវាទៅ OK ចុចបើក website នឹងមកហើយបន្តមកទៀតនៅក្នុងនេះគឺអ្នកគ្នាត្រូវធ្វើការ download នេះ OK អញ្ចឹងយើងចុច download WordPress 6.1ទៅបានហើយអានេះកន្លែងវា load មកប៉ុណ្ណឹងវាមិនចុចខ្វែងទៅអញ្ចឹងយើងចាំឲ្យវាធ្វើការ download ឲ្យពេញសិនទៅគឺបានហើយយើងអាចមើលបានយើងចុចលោកគ្រូសុំពលាមកនេះនេះយើង down វាកំពុងតែ down ណាណាបាទយើងអាចធ្វើការ down វាមកបានហើយហើយបន្តមកទៀតអ្នកគ្នាត្រូវចូលបង្កើត tab ថ្មីមួយទៀតមក ហើយអ្នកគ្នា search ថា XAMPP OK ចុច enter ទៅបន្តមកទៀតអ្នកគ្នាចុចកន្លែង download នេះទៅចុច download នៅក្នុងនេះវាមានពីរជម្រើសបើសិនបើអ្នកគ្នាប្រើ Windows អ្នកគ្នា down ប្រភេទ Windows ទៅវាមានប្រភេទ run លើ browser ដែរមែនទេប៉ុន្តែលោកគ្រូដែរសាកប្រើដែរអញ្ចឹងបើសិនបើអ្នកគ្នាប្រើ Windows យើងអាចបើកទៅលើ Windows ទៅណា down លើ Windows ប្រើ Mac down លើ Mac ទៅបាទអញ្ចឹងអ្នកគ្នាអាចចុច download ណាបើសិនបើដោយសារតែ computer លោកគ្រូប្រើ Windows អញ្ចឹងយើងអាចចុចទៅលើ Windows មួយទៅនេះ down អា version ចុងក្រោយទៅបានហើយ OK អញ្ចឹងនៅពេលយើងធ្វើការចុច download ទៅគឺវា load មកកន្លែងនេះ OK វាចាប់ផ្ដើម down ហើយហើយបើសិនបើពេលយើងចុចទៅវាអត់ដើរទេយើងអាចចុច click here នេះទៅវា load ទៅកាន់ផ្ទាំងមួយទៀតដែលយើងអាចធ្វើការចុច download ដោយផ្ទាល់តែម្ដងអញ្ចឹងណាបាទបាទអញ្ចឹងនៅក្នុងនេះ OK ត្រូវចាំវា download ឲ្យពេញទាំងអស់មកអញ្ចឹងសម្រាប់ WordPress អ្នកគ្នាទុកសិនទៅតែបើសិនបើសម្រាប់ XAMPP នេះនៅពេលនៅ down ហើយនៅដំឡើងដំឡើងវាមកណាអញ្ចឹងលោកគ្រូបានបង្ហាញទេរបៀបដំឡើងវាដូចយើងដំឡើងកម្មវិធីធម្មតាអញ្ចឹងបាទអញ្ចឹងនៅពេលដែលអ្នកគ្នាដំឡើងបានជោគជ័យហើយអ្នកគ្នាអាចចូលទៅកាន់ File Explorer របស់យើងទៅហើយបន្តមកទៀតយើងចុចកន្លែង download នេះមកអញ្ចឹងកន្លែង download យើងនឹងឃើញមាននេះ XAMPP យើងនេះ OK អញ្ចឹងអ្នកគ្នាធ្វើការដំឡើងវាមកអញ្ចឹងការដំឡើងលោកគ្រូអត់បានបង្ហាញទេដោយសារតែលោកគ្រូដំឡើងហើយហើយអញ្ចឹងអ្នកគ្នាចុចដំឡើងចុចចេះនិចនិចរហូតទៅគឺយើងដំឡើងបានជោគជ័យណាបាទអញ្ចឹងនៅពេលដែលអ្នកទាំងគ្នាដំឡើងបានជោគជ័យហើយអ្នកគ្នាចុចកន្លែង search នេះមកហើយអ្នកគ្នា search ថា XAMPP OK search XAMPP ហើយបន្តមកទៀតអ្នកគ្នាចុចធ្វើការបើកមកដើម្បីតេស្តមើលចង់ដឹងថាតើវាដំណើរការបានជោគជ័យអត់ចឹងណាអញ្ចឹងនៅពេលដែលយើងចុចបើកទៅវាចេញទម្រង់បែបនេះអញ្ចឹងទី1អ្នកគ្នាសាកតេស្តពីរនេះបាទចុច start មកទី1គឺយើង start Apache ធ្វើឲ្យចេញពណ៌បៃតងណាហើយមួយទៀតគឺ MySQL បាទយើងធ្វើការ start MySQL ដូចគ្នាមក OK ពេលយើង start ទៅវាចេញពណ៌បៃតងបែបហ្នឹងគឺមានន័យថាវាដំណើរការបានជោគជ័យហើយ OK អញ្ចឹងអ្នកគ្នាសាកធ្វើសិនទៅបើសិនបើមាន error មានអីអាចសាកសួរលោកគ្រូបន្ថែមបានអរគុណច្រើន។